បងប្អូនអ្នកនរគ្នាមើលឈុតគេមើលឆានិយាយទៅគឺថ្លៃហ្វេនគឺអូយស្អាតសាហាវហ្មងបងប្អូនខ្ញុំស្រឡាញ់ឈុតនេះខ្លាំងហ្មងសំខាន់គេអានេះ សមមកស្អាតមិនចាំសមក៏ស្អាត សំខាន់ណាស់អូយឆ្លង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  មានតែសោះហ្នឹងហើយយាយ អត់មាននោះយាយនឹងរៀបទៀត ដោយសាររាបងប្អូនគេដូចគ្នានិយាយទៅ និយាយទៅអ្នកនរគ្នាបងអើយអូនចង់ឡើងស្តុបអូន អូ ឃើញនិយាយ នេះបានមកចេញខោទៀតនេះ អូនចង់អូនចង់អូនចង់ ចេញកែមខ្មៅប្តីស្ដីឲ្យមួយថ្ងៃ កែមរហូត អត់ទេអូនចង់ឃើញនិយាយស្អាតហ្មងឃើញអូនចង់ អូនេះចំណោតា យីងមកអូនឯង អូនចង់អូនចង់អត់កាលទេ ស្ថាខ្ញុំកអូ បែងមានអារម្មណ៍បែងនិយាយធ្វើដូចចាប់ពីសក់កវិញណា ដឹង ហើយនឹងអានេះគិតអីគេនោះ គិតថាបងបញ្ញានេះមើលរបស់គេមកគិតថាកលហ្មងហ៎ និយាយទៅធម្មជាតិទៅអូនឯងទៅកែកុំអីច្រើន ឲ្យខ្យល់ខ្យល់ទៅហៅហ្មង គេធម្មជាតិយើងក៏ធម្មជាតិដែរធ្វើម៉េច អូនមានអូនចង់មានដែរនេះខ្ជូតាទៅដូចគូតកូនក្មេងចង់មានស្តុបដែរចង់មានភ្នំដែរ មានតែយាយនេះយាយ អត់មានហងយាយមានផុងហ្នឹងណាគ្នាគ្រប់ត្រខ្ញុំឡើងស្តុបអ អ ត់ ត់ទេប្តីថាអត់ អត់ទេយេងអត់មានជួយចុកជួយចៅសោះជួយបធនថែហ្មងអូពាក់ឆែកប៉ុណ្នេះបានអត់ ហើយទៅកម្មវិធីអីទៀតទេអូនឯងពាក់អីខ្លីខ្លីឆែកឆែកហ្មង ឆែកបន្តិចហ្នឹង អូយពាក់ឆែកហ្នឹងមកទៅដែរ ឆែកផ្លាច់បាយនេះនេះ ហើយហើយ ឆែកផ្លាច់បាយដល់ពាក់អត់អីណាឯងពួកឯងវាមានតែឆែកអញ្ចឹងឲ្យដេមិនកើត អូយហើយហ្នឹងគេពាក់ខ្លីខ្លីហ្នឹង អត់មានពាក់ខ្លីណាឆែកតែវែងដល់ឃើញអត់វែងនឹងអស់ដីនេះ អូដីដល់មកខាងនេះ អូនចាប់អូនដាក់បាំងចេះទៅ មានតែបាំងពេលអង្គុយពេលអង្គុយហត់តែខោតយ៉ាងលើ ពេលអង្គុយអូនណាចេះអូខេអូនិយាយមែនដល់បងប្អូនគ្នាខ្ញុំរៀបចំខ្លួនហើយទៀតហើយណាបងប្អូនទៀងមើលថាខ្ញុំទៅកម្មវិធីអឺកម្មវិធីអីគេចានិយាយទៅបងប្អូនថ្ងៃនេះសុំបែបលើកសក់អីចឹងមកស្តៀងសក់ស្រាមសមមិញដែរបងប្អូនទាញមើលថាខ្ញុំទៅណាមួយប្តីខ្ញុំនេះបងប្អូនអើយខ្ញុំនិយាយមែនហើយបងប្អូនរ៉ាត់ឈុតនេះឲ្យម៉ានលើម៉ានដែរបងប្អូនសំខាន់គឺខ្ញុំស្រឡាញ់ឆៃខាងនេះខ្លាំងហ្មងណា ឆែកដល់ខោហ៎ ហា ឆែកដល់ឃើញខោ អូនខំប្រឹងនេះហើយតានេះស្អាតអត់ចាឥឡូវស្អាតអត់ ស្អាតវាស្អាតតែវាតោះរឿងឆែកហ្នឹងថាបងដើរតាមអញ្ចឹង អ្នកនរគ្នាមើលរ៉ាត់ឈុតឲ្យខ្ញុំមួយមើលថាស្អាតអត់បងប្អូនចាខ្ញុំនិយាយមែនអូស្រឡាញ់ឈុតនេះហ្មងបងប្អូនសំមិញឈុតរៀងពណ៌បែបអឺសាច់សាច់តែថ្ងៃនេះពណ៌ពណ៌គេខ្ញុំអត់ដឹងដែរជាជីវិតគេលែងមានគេថាពិបាកអ្នកកាន់ឲ្យឥឡូវមានអ្នកកាន់ឲ្យណាបងប្អូននិយាយមែនធីងសាហាវហ្មងណាចា បងចង់ អូជីគៀហារោគស្អីហី ហ៎អត់ទេខ្ញុំយកបោះចោល លៃអត់អាចកែ អូយចាប់បាត់ហើយបងប្អូននេះមីគាលែងបានពាក់ឈុតនេះបាត់ហើយហ្នឹង ទៅជាប្រុសសង្ហាបាត់ ទៅជាប្រុសសង្ហាបាត់ហើយហ្នឹងហើយយ៉ាងយើងធៀបថាយើងប្រយ័ត្នភ្លេចធៀបខ្លួនឯងរឿងឡើយ រឿងឡើងអាការទេ អឺអត់កើតទេ អូយខ្ញុំមកយកធៀបមកផងទៅមិនទៅ អញឆាងអញចិត្តភ្លេចម៉េះអូយបងប្អូននេះម្នាក់ម្នាក់តែងខ្លួនហើយណាសារ៉ាគឺនិយាយទៅគឺមានហ្មងអ្នកកាន់ឲ្យអញ្ចឹងហ្មងហ៎ ចាព្រោះគេគេទៅឲ្យគេត្រូវទទួលគាត់ត្រូវ អូហើយហ្នឹងឯងអូយអូយរ៉ាមីញាក់មកកាកឡាបទៀតរ៉ាមី ការកលាបឆា អូយទៅទិញផ្កាកឡាបមកតងហ្នឹងមកពីណា 3ហ៊ីអមរៀកន្លះ នៅណា តាមផ្លូវ និយាយទៅអស់អីអស់ឲ្យបាសកាកឡាអូយថ្ងៃនេះហៀបងពេចទៀត អត់មានអ្នកគេបដាសោះ មែន អូមកអើយ អូយទេមកតួឯងតួឯងមែនទេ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  ខ្លាំងហ្នឹងមិញថាអីគេពេលចង់ណៃអញថត100វីដេអូនេះ អត់ទៀតចង់ដែរកុំឲ្យខាត អូ ត ខេ តតតាំងពី ទៅ ជន់ ញាក់ហ្មងបងប្អូននេះខ្ញុំនិយាយមែនចានេះមើលស្បែកនេះណាគេអ្នកកាន់ឲ្យសារ៉ាថ្ងៃហ្នឹងណា ចា គឺធំខ្លាំងមែនតើណាសង្ស័យតែទៅរើកំប៉ុងនៅនេះហើយមកទៅទៅការបងជីដេវីតមកទេមកព្រឹកហើយមកទៅហា ប្រមូលសម្រាម ប្រមូលសម្រាមហើយប្រយ័ត្នប្រមូលសម្រាម អត់ទេគីឡូគីឡូស្បែកជាប់ស្នេហ៍យល់ អូខេស្បែកជាប់ស្នេហ៍ហ្មងចា ដាក់ក្នុងស្បែកអូយកប្រទេស និយាយទៅអ្នកទាំងអស់គ្នានេះមើលឈុតគេផងបងប្អូនចាហើយសំខាន់បងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនចាស្រាងនេះគឺស្អាតមកដោយសារតែខ្ញុំចង់ឲ្យវាលើកសក់យូរអ្នកទាំងអស់គ្នាគឺវាអត់ធ្វើតាមខ្ញុំទេឥឡូវហ្នឹងគឺលើកសក់ឲ្យអត់ធ្វើតាមទៀតតជាងឲ្យធ្វើប៉ុន្តែធ្វើមកស្អាតអត់ ស្អាត ស្អាតប៉ុន្មានភាគរយ ខ្ញុំមានអារម្មណ៍ថាសក់នេះខ្ញុំស្លាញ់ ស្រឡាញ់ ដល់ឲ្យស្រឡាញ់អត់ដល់ដល់ យ៉ានិយាយទៅស្អាតតជឿជាក់លើខ្លួនឯងទោះយើងឆ្អឹងមែនប៉ុន្តែយើងឆ្អឹងស្អាតយល់ទេចាយើងត្រូវជឿជាក់ confidence លើខ្លួនឯងដូចចាអញ្ចឹងកម្មាប់មែនប៉ុន្តែជឿ យើង ជាក់ confident នឹងស្អាតស្អាតបែបធំស្អាតស្គម ហើយថ្ងៃហ្នឹង ស្វ័យមកមុខស្អីគេនឹងកូនស្អីគេនឹង